ចំពោះអំឡុងពេលរយៈពេលដែលវីរុសកូវីដ-19នេះវា
សង្ងំបានន័យថានៅពេលដែលបុគ្គលម្នាក់គាត់ឆ្លងនៅវីរុស COVID-19 ចូលមកក្នុងរាងកាយរបស់គាត់ហើយវាចាប់ផ្ដើមសង្ងំអញ្ចឹងក្នុងចន្លោះពីថ្ងៃទី2ឬក៏ទី3វានឹងចាប់ផ្ដើមចេញនៅរោគសញ្ញាបានន័យថានៅពេលដែលយកវត្ថុសំណាក់យកទៅវិភាគទៅគឺចេញរោគសញ្ញាបន្ទាប់មកទៀតគឺវាវិវត្តខ្លួនក្នុងចន្លោះពីរយៈពេលពី5ទៅ10ថ្ងៃណា5ទៅ10ថ្ងៃនៅពេលដែលយកវត្ថុសំណាក់របស់អ្នកដែលសង្ស័យនឹងយកទៅគឺលទ្ធផលចេញមកវិជ្ជមានឥឡូវនេះវិវត្តភាគច្រើននឹងភ្ញៀវដែលគាត់ចូលពីខាងក្រៅមកវាច្រើនណាស់រោគឃើញនៅក្នុងអំឡុងនៃថ្ងៃទី3នៃការធ្វើចតលិស័កថ្ងៃទី13ចាថ្ងៃទី13នៃការធ្វើចតលិស័កអញ្ចឹងមេរោគនេះវាចេះតែវិវត្តបានន័យថាវាសង្ងំនៅក្នុងរាងកាយរបស់មនុស្សយើងកាន់តែយូរថ្ងៃទៅយូរថ្ងៃទៅ